សាយនសុស្ដីទស្សនិកជនលោកប្រិយមិត្តសាបរមានកត្រាហ្គនជាទីមេត្រីថ្ងៃនេះថ្ងៃពុទ្ធ៣កើតខែផល្គុនឆ្នាំខាចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី22ខែកុម្ភៈឆ្នាំ2023នាងខ្ញុំស្រីនាងសោកជួនមិតិកាបរមានដោយតើតើបរមានជាតិសម្តេចកុលាហោមសរខេង បົດលមើសថយចុះក្នុងឆ្នាំ2022គណៈការបក្រាបបានដល់ជាង90%ឆ្នាំ2022ក្រសួងមហាផ្ទៃផ្ដល់អតិស្ញិនបានសញ្ជាតិខ្មែរជាងប្រជារដ្ឋចំនួន652843នាក់អញ្ញាធលជាតិអប្សរាថាស្វានៅตำบลនគរបង្កហានិភ័យដល់ភឿតិស្ចរនិងប្រាសាទបរមានអន្តរជាតិអ៊ុយក្រែននិយាយអំពីសន្តិភាពរបស់ជនកំពុងកំពុងជួយសុគ្រ ហ្វ you <coughs> well, ីលីពីនប្រតិភិដ្ឋក្នុងក្រទណៈឡើងភ្នំភ្លើងដែលកំពុងផ្ទុះទៅចិត្តគន្លែងថ្្លាក់យុនហោះដំណឹងពិសេសដល់អតិថិជនដែលតែងតែគាំទ្រលើសេវាកម្មដឹកអ្នកដំណើររបស់ក្រុមហ៊ុនវរៈមុនធំឥឡូវនេះលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ5%ភ្លាមតែម្ដងនៅពេលដែលលោកអ្នកធ្វើការទិញសម្បត្តិតាមរយៈកម្មវិធី VET និងគេហទំព័រ www.vorakmonthem.com បរិមានជីវិតសម្ដេចក្រឡាហមសរខេងបានលមើសថោះក្នុងឆ្នាំ2022 គណៈកម្មការបងក្រាបបានដល់ជាង90%សម្ដេចក្រឡាហោមសកេញឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងនៅក្នុងសន្និបាតទូទៅផលិតផលកាងារឆ្នាំ2022និងលើកទិសដៅកាងារឆ្នាំ2023របស់ក្រសួងមហាផ្ទៃនាថ្ងៃទី22ខែកុម្ភៈឆ្នាំ2023ថានៅឆ្នាំ2022ការអនុវត្តនៅគោលនយោបាយភូមិឃុំមានសុវត្ថិភាពធ្វើឲ្យបាតល្មើសទូទៅនៅក្នុងប្រទេសកម្ពុជាមានការថយចុះចំនួន9%ហើយចំពោះ ប័ណ្ណលើមឺនដែលកាត់ឡើងគឺសមត្ថកិច្ចបងក្រាបបានរហូតដល់ចំនួន92%សម្តេចក្រឡាហោមសកេញបានមានប្រសាសន៍បន្តថាកម្លាំងនគរបាលជាតិនិងរដ្ឋបាលគ្រប់ថ្នាក់នៅក្រមជាតិបានបន្តខិតខំសហការថារដ្ឋសារสนับสนุนនឹងសុវត្ថិភាពក្នុងសង្គមតាមរយៈការលើកកំពស់វិធានការជំនាញនិងការខិតខំជំរុញឲ្យមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋក្នុងការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពសម្តេចឧបនាយករដ្ឋមន្ត្រីបានថ្លែងបន្តថានៅឆ្នាំពី ២២រាជរដ្ឋាភិបាលបានដាក់ចេញនូវអនុវត្តនៅយុទ្ធសាស្ត្រយុទ្ធនេយការនិងប្រនបត្តិការប្រုံប្រុំគ្នាធ្វើឲ្យបាត់ល្មើសមានការថយចុះ ការបងក្រាបប័ណ្ណលិម្ើមានការកានឡាងគូឯកកសម្កលជាមួយគ្នានេះផងដែរអគ្គលេខាធិការនៃក្រសួងមហាផ្ទៃលោកប៉ាវភៈបានមានប្រសាសន៍ថាឆ្នាំ2022ប័ណ្ណលិម្ើជារួមមានការថយចុះចំនួន285លឺកក្នុងនោះប័ណ្ណលិម្ើហុកក្រិតកាត់ឡើង19ករណីប័ណ្ណមិឆំថយចុះជាង300ករណីការបងក្រាបប័ណ្ណលិម្ើចុញដូនមនុស្សនិងអាជីវកម្មផ្លូវភេទបានចំនួនជាង170ករណីក្នុងនោះខត់ខ្លួនជនសងសាយចំនួន226នាក់បាន ជួលទៅតលាការក្នុងរំដោះជន្ទរោងគ្រួ552នាក់លោកអកេលិកាទីការរូបនេះបានបន្តឋានទៅតាមព្រំដែនមានភៀបល្អប្រសើរបើទុបីកើតមាននៅបាតុភិបមិនប្រកដីមួយចំនួនបង្កដោយភៀគីវៀតណាមដែលបានបោះតង់និងសង់រោងឃ្លាតពីខ្សែបន្ទាត់ព្រំដែនពី15ម៉ែត្រទៅ500ម៉ែត្រសរុប376តង់ស្មើនឹង9ខេតក្រុមផលដាក់បោះសង្កេតការទប់ស្កាត់ជំងឺ Covid-19 ក្នុងនោះសង់នៅទីតាំងឯកភាពគ្នា330តង់រួចចេញចាត់ ម <Increased doorway Emmanuel Thardang> <speaking inaría> ួយតងនិងលើទីតាំងមិនតាន់ឯកភាពគ្នា46តងរស់ចេញ42តងរាយការណ៍ដល់ខ្ញុំបាទពិសិដ្ឋស្នាដៃនារីខ្មែរសាលនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័ត៌មានជាតិឆ្នាំ2022ក្រសួងមហាផ្ទៃផ្ដល់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរជូនប្រជាពលរដ្ឋចំនួន652843នាក់នាយឧត្តមសេនីយ៍ប៉ោភ័ក្រអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានក្រសួងមហាផ្ទៃ បានឲ្យដឹងថាក្នុងឆ្នាំ2022ក្រសួងមហាផ្ទៃបានផ្ដល់អតសញ្ញាណប័ណ្ណសញ្ជាតិខ្មែរជូនប្រជាពលរដ្ឋអាយុចាប់ពី15ឆ្នាំឡើងបានចំនួន652843នាក់នាយឧត្តមសេនីយ៍បានបញ្ជាក់បែបនេះក្នុងឱកាសអញ្ជើញធ្វើសេចក្តីរាយការណ៍ក្នុងពិធីបើកសំណេបាតត្រួតពិនិត្យលទ្ធផលការងារប្រចាំឆ្នាំ2022និងលើកទិសដៅការងារឆ្នាំ2023 របស់กระทรวงมหาภเตยនិងលទ្ធផលកាងារប្រឡងប្រណាំងអនុវត្តគោលនយោបាយភុំឃុំសង្កាត់មានសវត្ថិភាពនាយព្រឹកថ្ងៃពុធទី22ខែកុម្ភៈនៅសង្កាគីរេស៊ីដងសុខាភំពេញក្នុងឱកាសនោះនាយឧត្តមសេនីយ៍ប៉ៅភៈបានឲ្យដឹងបន្ថែមទៀតថាគិតត្រឹមខែធ្នូឆ្នាំ2022ការផ្ដោតអាតស្ញ្ញានិបានសេចក្តីខ្មែរទុតិយតា សម្រាប់បានចំនួន4493000នាក់នៅស ਾਲ 1លាន2757504នាក់ដែលត្រូវបន្តផ្ដល់ជូនប្រជាពលរដ្ឋទុនតំនឹងនេះក្រសួងមហាផ្ទៃបានផ្ដល់លិខិតឆ្លងដែនជូនប្រជាពលរដ្ឋបាន2125835ក្បាលនិងផ្ដល់លិខិតធ្វើដំណើរដល់ពលរដ្ឋកម្ពុជាទៅធ្វើការនៅបរទេសបាន92039ក្បាលជាមួយគ្នានេះដែរនាយឧត្តមសេនីយ៍ប៉ៅផេក ម -se េនប្រសាទលើកឡើងនៅទីដៅការងារសម្រាប់ឆ្នាំ2023ដោយក្រសួងមហាផ្ទៃបានបន្តខិតខំជំរុញបញ្ចប់ការរៀបចំលិខិតបទដ្ឋានគតិយុត្តថ្មីថ្មីពិសេសសេចក្តីព្រាងច្បាប់ស្តីពី អត្រាន ுக ុលដ្ឋានស្ថិតិអត្រាន ுக ុលដ្ឋាននិងអតសញ្ញណកម្មប្រំទាំងពីនិតឡើងវិញនៅច្បាប់និងលិខិតបទដ្ឋានគតិយុត្តនានាដែលពាក់ព័ន្ធការងារអតសញ្ញណកម្មដើម្បីធ្វើវិសោធនកម្មឲ្យស្របតាមទស្សនៈទីននានាដែលមានកំណត់ក្នុងផែនការយុទ្ធសាស្ត្រជាតិស្ដីពីអតសញ្ញណកម្ម2017-2026 ទន្ទឹមនឹងនេះក្រសួងមហាផ្ទៃនិងបន្តជំរុញអភិវឌ្ឍសមត្ថភាពមន្ត្រីជំនាញទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រមជាតិសំដៅពង្រឹងសមត្ថភាពក្នុងការយល់ដឹងពីគោលការណ៍និងលិក្ខិតបទដ្ឋាននានាពាក់ព័ន្ធការងារអតសញ្ញាណកម្មព្រមទាំងបន្តតាមដានត្រួតពិនិត្យនិងជំរុញការងារផ្តល់អត្តសញ្ញាណបានសេចក្តីខែនៅតាមបណ្ដារដ្ឋនីតិខេតជាពិសេស ការផ្ដោតអតសញ្ញាណបានដែលត្រូវផុសប្រសិទ្ធភាពដើម្បីបំពេញសិទ្ធិដល់ប្រជាពលរដ្ឋក្នុងការចូលរួមបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រសម្រាប់នីតិកាលទី7នៃរដ្ឋសភា រិការបស់ខ្ញុំបាទមេងហុង Fancy ជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អិតជាងម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃມັນធ្វើឲ្យឡើងរោលកន្ទួលរមាស់ធ្វើឲ្យផ្ទៃមុខម៉ាត់រលោងម៉ាត់ខៃបែបធម្មជាតិធន់នឹងទឹកនឹងញឺទោះត្រូវទឹកក៏មិនមានបញ្ហាជួយបិទបាំងស្នាមមិនឲ្យកក់មិនប្រតាក់មិនឡើងខ្លាញ់ធម្មជាតិតញ្ញាធោជិតអបសារាស្វានៅតំបន់អង្គរបង្កហានិភ័យដល់ភ្នៀវទេស្ទរនិងប្រ អាញាធោជិតអប្សរាបានដែលដឹងថាចំនួនសត្វស្វានៅតាមដងរមនីយដ្ឋានអង្គរមានការកានឡាងគួរកត់សម្គាល់ជាមួយនឹងការផ្លាស់ប្ដូរជីវិតបែបធម្មជាតិពីស្វាព្រៃមកជាស្វាស្រុកដែលហាក់មានភាពសំជាមួយមនុស្សពួកវាលែងចូលព្រៃដើម្បីស្វែងរកចំណីទៀតហើយគឺរងចាំចំណីពីមនុស្សដែលពេលខ្លះឆក់ចំណីពីភៀវទេស្ចរដែលបង្កហានិភ័យលោកលេកគឹមលិនប្រធានភៀវទេស្ចរប្រចាំប្រាសាទអង្គរបានដែលដឹងថាចំនួនសត្វស្វានៅប្រាសាទអង្គរវត្តមានការកានឡាង នារយៈពេល1ឆ្នាំចុងក្រោយនេះសត្វស្វាទាំងនោះបានបង្កការំខានដល់ភ្នៅទេស្ចរស្ទើររៀងរាល់ថ្ងៃនឹងមានពេលខ្លះបានខំភ្នៅទៀតផងលោកបានបន្តថាមូលហេតុដែលស្វាខំនៅពេលដែលវាដណ្ដើមអីវ៉ាន់ពីភ្នៅហើយដណ្ដើមមិនបានវាបានខំតែម្ដងក្រៅពីនោះសត្វស្វាក៏បានកកាយរោចំណៃតាមធុងសម្រាមដែលធ្វើឲ្យប៉ះពាល់ដល់អនាម័យនិងបរិស្ថាននៅតំបន់ង្កោធំឯនោះវិញសត្វស្វាក៏កំពុងបង្កការំខាននិងហានិភ័យដល់ភ្នៅទេស្ចរក៏ដូចជាថ្មប្រសាទ ផងដែរលោកសៀនបណ្ឌិតប្រធានក្រមផ្នែកងារទេសចរប្រចាំក្រុងអង្គរបានប្រាប់ឲ្យដឹងថាតាមការអង្កេតពីក្រមការងាររបស់លោកសត្វស្វានៅតំបន់អង្គរធំអាចមានរົບរួយក្បាលពួកសត្វស្វាទៅខាំភี้ยវទាញរបស់របរភี้ยវទាញទូរស័ព្ទទាញកាបូបប្រតោងលើប្រាសាទធ្វើឲ្យខូចខាតបរិការទេសចរនិងជ្រុះថ្មមកក្រោមក្រៅពីនេះសត្វស្វាដែលមានចរិតរពិសបានតោងឡាននិងធ្វើឲ្យបាក់កញ្ចក់ឡានអាជ្ញាធរជាតិអប្សរាសូមសន្និបាតដល់សាធារណជនទាំងអស់បញ្ឈប់ ចំណីដើម្បីថតរੂសត្វស្វាយកទៅធ្វើអាជីវកម្មឬក៏ផ្ដាល់ចំណីដល់សត្វស្វាដើម្បីឲ្យស្វាទាំងនោះរស់បែបធម្មជាតិមិនបង្កលឺការឲ្យចំណីដោយសារមនុស្សរាយការណ៍ដល់ខ្ញុំបាទពីសត្វផ្ទះវត្តកោមានសេវាកម្មដូចជាបន្ទប់ឆ្នាក់នៅទំនើបបម្រើសេវាមហោពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោខ្មែរអាស៊ីនឹងអឺរ៉ុបមានអង្គហេតុទឹកផ្សានឹងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូសម្បៃប្រជាថ្មីក្រេបទឹកឃុំទទួលទានស្រាសម្បាញនាថ្ងៃយុទ្ធរាជនៅវាលស្ដែង បដិស្ថានការិយគ្រប់អតិធិជនចម្រោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបូរ៉ាននៃភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017 555 377ព័រមីនអន្តរជាតិអ៊ុយក្រែននិយាយអំពីសំណើសន្តិភាពរបស់ចិនទីក្រុង كي វបាននិយាយថាខ្លួននឹងសិក្សាផែនការសន្តិភាពដែលចិនស្នើឡើងហើយបានបញ្ជាក់ពីអតិធិភាពរបស់ខ្លួនសម្រាប់រូបមន្តសន្តិភាពដែលដាក់ចេញដោយប្រធានាធិបតីវ៉ូឡូឌីមសាលែនស្គីប្រធាន মন্ত্রীর ការបរទេសអ៊ុយក្រែនលោក ល <pyatled> <Mechanics> ោក <derivatives> ឌីមេត្រូគូលីបាបានថ្លែងនៅក្នុងសន្និសីទសាព័រមីជនរួមគ្នាជាមួយមន្ត្រីអង្គការ NATO និងសហភាពអឺរ៉ុបនៅទីក្រុង Brussels ប្រទេស Belge នៅថ្ងៃទី21ខែកុម្ភៈដោយអ៊ុយក្រែនបាននិយាយថាខ្លួនបានចាប់យកតែចំណុចសំខាន់នៃផ្នែកការសន្តិភាពដែលស្នាឡើងដោយចិនលោកឌីមេត្រូគូលីបាបាននិយាយថាប្រធានការិយាល័យគណៈកម្មាធិការឆ្មាំទទួលបន្ទុកកិច្ចការបរទេសចិនលោក Wang Yi បានចែករំលែកជាមួយគាត់អំពីបញ្ហាសំខាន់សំខាន់មួយចំនួនខ្លឹមសារនៃផែនការសន្តិភាពសម្រាប់រុស្ស៊ីអ៊ុយក្រែនស្នើឡើងដោយទីក្រុងបេកាំងនៅក្នុងព្រឹត្តិការណ៍មួយផ្សេងទៀតដែលពាក់ព័ន្ធនោះដែរលេខាធិការក្រសួងព្រឹទ្ធសាស្ត្រសន្តិសុខជាតិរុស្ស៊ីបានប្រំភម न्त्री ការទូតកម្ពុជាលោកវ៉ាងយីថា ទីក្រុងពេកាំងគឺជាអធិភាពកំពូលសម្រាប់គោលនយោបាយការបរទេសរុស្ស៊ីហើយថាប្រទេសទាំងពីរត្រូវតែរួមដៃគ្នាប្រឆាំងជាមួយលោកខាងលិចដឹកនាំដោយสหរដ្ឋអាមេរិកទីភ្នាក់ងារសារព័ត៌មានរុស្ស៊ី RIA Novosti បានឲ្យដឹងទៀតថានៅក្នុងជំនួបនៅអតិក្រុងមូស្គូកាលពីថ្ងៃអင်္ဂាទី21ខែកុម្ភៈលោក نيك ូឡៃប៉ាត្រូសេវដែលជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធមេនៈរបស់លោកពូទីនក៏បានប្រាប់លោកវ៉ាងយីផងដែរថាទីក្រុងមូស្គូគាំទ្រជំហររបស់ចិនលើសំណុំរឿងតៃវ៉ាន់ ហុងកុងនិងតំបន់ស៊ីនចៀងលោកផាត្រុសេវបានគូបញ្ជាក់បន្ថែមដូចនេះថានៅក្នុងបរិបទនៃការធ្វើយុទ្ធនាការរបស់លោកខាងលិចដែលចង់គ្រប់គ្រងរុស៊ីនឹងចិនកិច្ចសហប្រតិបត្តិការកាន់តែស៊ីជ្រៅនិងការផ្សារភ្ជាប់គ្នារវាងរុស៊ីនឹងចិននៅលើឆាកអន្តរជាតិគឺជារឿងសំខាន់បំផុតហើយខ្ញុំអាចបញ្ជាក់បានពីចំហគមត្ររបស់យើងចំពោះទីក្រុងបេកាំងលឺបញ្ហាតៃវ៉ាន់ស៊ីនចៀងទីបេនិងហុងកុង រីការ ਦੇ ខ្ញុំបាទមេញហុងសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលព្យាបាលនឹងថែរក្សាស្រស់ដោយ V Handmade នៃឯកទេសស្បែកលោកអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដែលមានប្រសិទ្ធភាព100% V Handmade មានម៉ាស៊ីន HIFU បន្ទឹងស្បែកមុខនិងព្យាបាលរបៀប PRP និងថ្នាំមួយវាងមុខពីប្រទេសកូរ៉េដែលមានទូនីតិធ្វើឲ្យស្បែកមុខលោកអ្នកស្អាតភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតស្អាតគុំពេញជាមួយ V Handmade ទូរស័ព្ទលេខ070 855 730 096 63 81 89 099 91 81 87ព័ត៌មានអន្តរជាតិកងកម្លាំងជួយសង្គ្រោះហ្វីលីពីនប្រថុយនឹងគ្រោះថ្នាក់ឡើងភ្នំភ្លើងបានកំពុងផ្ទុះនៅចិត្តកន្លែងថ្្លែកយុនហោះទុបីជាមានហានិភ័យក៏ដោយក៏ក្រុមអ្នកជួយសង្គ្រោះហ្វីលីពីនបានឡើងលើភ្នំភ្លើងបានកំពុងផ្ទុះមួយដើម្បីទៅដល់កន្លែងកើតហេតុនៃឧបទ្ទហេតុថ្្លែកយុនហោះកាលពីថ្ងៃទី18ខែកុម្ភៈកាលពីថ្ងៃទី21ខែកុម្ភៈមន្ត្រីហ្វីលីពីនបាននិយាយថាក្រុមអ្នកជួយសង្គ្រោះរបស់ប្រទេសហ្វីលីពីនបានឡើងលើ ក្នុងភ្នំភ្លើងមួយកំពុងផ្ទុះដើម្បីទៅដល់ដំបន់ដែលយុនហោះបានថ្្លាក់ការពីចុងសប្តាហ៍មន្ត្រីហ្វីលីពីនបានប្រាប់ឲ្យដឹងថាវាជាប្រតិការដ៏គ្រោះថ្នាក់មនុស្ស4នាក់ក្នុងនោះមានជនជាតិអូស្ត្រាលី2នាក់នៅលើយុនហោះសេសសនា340នៅពេលដែលវាបានបាត់ខ្លួននៅព្រឹកថ្ងៃទី18ខែកុម្ភៈយុនហោះបានបាត់បង់សញ្ញាបន្ទាប់ពីជិញ្ជូនពីអាកាសយានដ្ឋានអន្តរជាតិ Bicol ក្នុងខេត្ត Albay ដែលមានចម្ងាយពី2ទៅ3គីឡូម៉ែត្រពីភ្នំភ្លើង Mayon កាលពីថ្ងៃទី21ខែកុម្ភៈក្រុមអ្នកសង្គ្រោះ អង្កេតហ្វីលីពីនបានបញ្ជាក់ថាកំទេចកំទីដែលបានរកឃើញនៅលើភ្នំភ្លើង Mayon គេនៅមិនទាន់ដឹងថាមានមនុស្សប៉ុន្មានអ្នកបានរੂរបੂសក្នុងហេតុការណ៍នេះទេសារជីវកម្មអភិវឌ្ឍធម្មពលដែលមានមូលដ្ឋាននៅទីក្រុង Manila បាននិយាយថាយន្តហោះដែលបានបាត់នោះជាកម្មសិទ្ធិរបស់ពួកគេជំនឿជាតិអូស្ត្រាលីពីរអ្នកនៅលើយន្តហោះនោះគឺជាទីប្រឹក្សាបច្ចេកទេសរបស់ក្រុមហ៊ុនអាញាធូអាកាសចរស៊ីវិលហ្វីលីពីនបាននិយាយថានៅពេលកាត់ហេតុយន្តហោះបានហោះទៅទិសខាងលិចនៃភ្នំភ្លើងក្នុងរយៈកំពុង ហែល 1070m ទៅ 1200m ពីលើ ниво ទឹកសមុទ្ររីកការរបស់ខ្ញុំបាទពិសេស។តាមបីទទួលបាន program ថ្មីថ្មីចង់ក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាកនៅកោត្រៃហ្គនញូនៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាស្រេច។